បាទសូមគ្រប់ជំរាបសួរដល់បងបងប្អូនទាំងអស់ដែលកំពុងទទួលសនានុកម្មវិធីពន្លឺសុខភាពបាទហើយកម្មវិធីពន្លឺសុខភាពនៅវេលានេះគឺខ្ញុំបាទតំណាងគណៈ BC ក៏មានប្រធានបទមួយទៀតលើកយកមកជំរាបជូនបងបងប្អូនឲ្យបានជ្រាបជាព័ត៌មានជាចំណេះដឹងបាទប្រធានបទនិយាយអំពីជំងឺហឺតនៅថ្ងៃនេះប៉ុន្តែមុននឹងចូលប្រធានបទក៏ជំរាបជូនដែរថាកម្មវិធីនេះឧបត្ថម្ភដោយក្រុមហ៊ុន EBCក្រុមហ៊ុន EBC ជាក្រុមហ៊ុនដែលមានបទពិសោធន៍ជាង20ឆ្នាំហើយនៅក្នុងការដោះស្រាយបញ្ហាសុខភាពជាក្រុមហ៊ុនដែលមានចំណេះដឹងគ្រប់គ្រាន់ជាក្រុមហ៊ុនដែលមានផលិតផលគ្រប់គ្រាន់កត្តា3ព្រមគ្នានេះឯងបាទដែលជួយអតិថិជនយើងដែលមានបញ្ហាសុខភាពនឹងឲ្យជ័យជំនះបានព្រោះ3ហ្នឹងសំខាន់ណាស់បងបងប្អូនណាបទពិសោធន៍ចំណេះដឹងផលិតផលបាទត្រូវតែមានទាំង3មិនអាចអត់មានណាមួយបានទេបាទបើសិនបងបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកផ្ទះលេខ266ផ្លូវលេខប្រហាខាងក្រោយមន្ទីរពេទ្យប្រកាសសម្បត្តិចម្ងាយ250ម៉ែត្រទូរស័ព្ទនឹងមាន3ប្រព័ន្ធគឺ012 98 1125 015 98 1125 088លេខ8 98 1125បាទមាននៅក្នុងនឹងហើយណាបងបងប្អូនហើយទូរស័ព្ទទាំងអស់សុទ្ធតែមាន Telegram ប្រសិនបើបងបងប្អូនមានចំណាប់ចាប់អារម្មណ៍ចង់ទំនាក់ទំនងអីតាក់ទងតាមប្រព័ន្ធ Telegram ក៏បានទូរស័ព្ទផ្ទាល់ក៏បានបាទហើយក្រុមហ៊ុន EBC យើងតែងតែផ្ដល់ចំណេះដឹងបាទចំណេះដឹងហ្នឹងគឺថាមិនភ្លេចទេមិនចោលទេពីព្រោះវាជាមូលដ្ឋានគ្រឹះណាសម្រាប់អ្នកដែលចង់ជាពីជំងឺហ្នឹងត្រូវតែមានចំណេះដឹងហ្នឹងឯងបាទមិនបានស៊ីជម្រៅឲ្យយល់ខ្លះចឹងទៅបាទក្រុមហ៊ុន EBC យើងមានប្រព័ន្ធផ្សព្វផ្សាយផ្ដល់ចំណេះដឹងហ្នឹងតាមរយៈYouTube ដូច្នេះបងបងប្អូនអាចអញ្ជើញចូលមក YouTube ទៅដោយវាយពាក្យថា EBC ពន្លឺសុខភាព EBC នឹងជាភាសាអង់គ្លេសហើយយើងដកឃ្លាបន្តិចទៅអក្សរខ្មែរពន្លឺសុខភាពណា EBC ពន្លឺសុខភាពបាទហើយចំណែក Facebook នោះមាន2មួយឈ្មោះប៉ាងលីហៅហើយមួយទៀតឈ្មោះប៉ាងយឿនណានៅក្នុងមានហើយហើយចំណែក Page នោះមាន3 Page នឹងឈ្មោះEBC ពលិសុខភាពដូចនឹង YouTube ដែរណាអញ្ចឹង EBC ពលិសុខភាពនឹង YouTube ក៏បាន Page ក៏បានណាហើយ Page មួយទៀតឈ្មោះប៉ាងលីហៅហើយ Page មួយទៀតឈ្មោះប៉ាងលីហៅ EBC អញ្ចឹងមាន3ណា Page ហើយទូរស័ព្ទ3ប្រព័ន្ធ YouTube 1 Facebook 2បើអាចទំនាក់ទំនងមកប្រសិនបងបងប្អូនត្រូវការណាបាទមុននឹងចូលទៅដល់ប្រធានបទក៏មិនភ្លេចដែររំលឹកពីគំនិតគួរពិចារណាបាទការមិនថែទាំសុខភាពគឺមានន័យថាអ្នកកំពុងតែសន្សំជំងឺដាក់ខ្លួនបាទមានន័យថាបើយើងមិនថែទេមានន័យថាជំងឺវាកើតឡើងអានឹងដោយធម្មជាតិដោយស្វ័យប្រវត្តិបើមិនឈឺនេះឈឺនោះហើយការឈឺនឹងជាការសន្សំម្ដងបន្តិចម្ដងបន្តិចម្ដងបន្តិចមិនមែនថាមានបញ្ហាហ្នឹងស្អែកធ្វើទុកទេមែនទេបាទគឺថាសន្សំរាប់ខែរាប់ឆ្នាំមកបានយើងបានទុះទៅជាជំងឺមួយធ្ងន់អញ្ចឹងទៅណែអញ្ចឹងបើយើងអត់ថែមានន័យថាយើងបដោយឲ្យខ្លួនហ្នឹងគឺកើតហ្មងណែអញ្ចឹងមានន័យប្រកបថាយើងសន្សំជំងឺដាក់ខ្លួនហើយណាបាទអញ្ចឹងគួរពិចារណាចំណុចហ្នឹងឡើងវិញហើយយកល្អកុំសន្សំជំងឺដាក់ខ្លួនហើយបើមិនចង់សន្សំជំងឺតើយើងថែអាហ្នឹងបាននិយាយថាយើងមានបំណងចង់មិនកើតជំងឺមិនចង់កើតជំងឺទេយើងថែទៅវាមិនងាយកើតណាអញ្ចឹងនេះជាចំណុចមួយពិចារណាណាបាទហើយប្រធានបទនៅថ្ងៃនេះលើកពីជំងឺហឺតដែលភាសាអង់គ្លេសប្រើពាក្យថា asthma
អាស្មាជំងឺហឺតណាបងបងបងប្អូនធ្លាប់ដឹងហ្នឹងជំងឺហឺតហ្នឹងវាមានលក្ខណៈយ៉ាងណាហ្នឹងធ្លាប់ហ្នឹងឯនេះពន្យល់ជូនភាសាទៀតឲ្យបានកាន់តែច្បាស់បាទអ្វីជាជំងឺហឺតណាអ្វីជាជំងឺហឺតអញ្ចឹងយើងស្ដាប់តិចទៅជំងឺហឺតជាជំងឺរ៉ាំរ៉ៃរយៈពេលយូរដែលប៉ះពាល់រុនខ្យល់ក្នុងសួតដែលជាអ្នកដឹកនាំខ្យល់ចេញពីសួតនិងចូលក្នុងសួតឃើញទេបាទនេះថាជាជំងឺរ៉ាំរ៉ៃជំងឺហឺតហ្នឹងជំងឺរ៉ាំរ៉ៃរយៈពេលយូរហើយវាប៉ះទៅដល់រុនសួតនោះធម្មតាសួតវាមានរុនរុនហ្នឹងសម្រាប់ដឹកខ្យល់ចេញចូលណាដឹកខ្យល់ចេញចូលយើងដកដង្ហើមចេញយើងដកដង្ហើមចូលអីហ្នឹងអាហ្នឹងសិតតាមផ្លូវរុនសួតហ្នឹងឯងហើយដល់ជំងឺហឺតវាប៉ះអាហ្នឹងវាមានបញ្ហាហ្នឹងឃើញទេជំងឺហឺតបង្ហាញពីរុនខ្យល់ក្នុងសួតរលាកហើយចាប់ដើមរួមតូចនឹងមានស្លេះនៅកន្លែងខ្លះនៃសួតឃើញទេដែលវាធ្វើឲ្យមានការលំបាកសម្រាប់ខ្យល់ចេញចូលពេលអ្នកដកដង្ហើមបាទពេលយើងដកដង្ហើមហ្នឹងធម្មតាខ្យល់វាចេញវាចូលហើយដល់អញ្ចឹងវារលាកអាហ្នឹងណារលាកយូររ៉ាំរ៉ៃយូរអញ្ចឹងទៅហើយវាកើតស្លេះវាកើតស្លេះណាដល់អញ្ចឹងអាខ្យល់កន្លែងនេះរួមតូចបាទរួមតូចវាអត់ទទួលបានគេហៅថាបើកចំហធំដើម្បីឲ្យខ្យល់នឹងវាចូលបានល្អណាបាទអាហ្នឹងឯងដែលហៅថាជំងឺហឺតហ្នឹងជំងឺហឺតនេះវាពាក់ព័ន្ធមិនខុសពីដូចជំងឺរលាកសួតហ្នឹងទេវាបះផែលគ្នានឹងឯងបាទគាត់ថាជំងឺហឺតហ្នឹងវារ៉ាំរ៉ៃហើយជួនកាលហ្នឹងវាកើតតរឿងពីណាពីណីមកអញ្ចឹងទៅអញ្ចឹងបាទខ្ញុំបាទលើសូមបញ្យល់មួយមួយសិនឲ្យបងបងប្អូនបានជ្រាបណាបាទអញ្ចឹងនឹងស្ដាប់ឲ្យតន់ទៅថាជាជំងឺរ៉ាំរ៉ៃយូរពេលណាប៉ះពាល់ដល់រុនខ្យល់ក្នុងសួតដែលជាកន្លែងដឹកដកដង្ហើមចេញចូលនឹងឯងហើយជំងឺហឺតហ្នឹងវាបង្ហាញពីរុនខ្យល់ក្នុងសួតហ្នឹងរលាកបាទហើយចាប់ដើមរួមតូចណាហើយមានស្លេះទៀតមានស្លេះទៀតនៅកន្លែងខ្លះខ្លះហ្នឹងដែលធ្វើឲ្យមានការលំបាកដកដង្ហើមចេញចូលហ្នឹងណាអញ្ចឹងអានេះគឺជាប្រភេទជំងឺហឺតណាបងបងប្អូនយើងស្ដាប់ទៅដើម្បីស្វែងយល់ពីជំងឺហឺតហ្នឹងឲ្យច្បាស់ចាប់ទៅបាទអញ្ចឹងយើងមើលរូបឃើញទេមើលរុនសួតរុនសួតដែលគេល្អហ្នឹងចំហធំចឹងមកហើយដល់រុនសួតដែលកើតហឺតហ្នឹងចំហតូចចេះមករួមតូចហើយមានស្លេះមានអីមានរលាកមានហើមអីចឹងទៅណាបាទអាហ្នឹងគេហៅថាហឺតហើយណាជំងឺហឺតហ្នឹងចឹងបងបងប្អូនស្គាល់ហើយធ្លាប់ឮហើយណាវាពាក់ព័ន្ធផ្លូវដង្ហើមពាក់ព័ន្ធសួតណាអញ្ចឹងហ្នឹងគេហៅថាជំងឺហឺតណាបងបងប្អូនស្គាល់ទៅបាទហើយរោគសញ្ញាណានិយាយពីរោគសញ្ញាសួរសំណួរថាម៉េចបានវាកើតអាជំងឺហឺតហ្នឹងមូលហេតុយ៉ាងណាមកពីមូលហេតុអីណារោគសញ្ញាសិនណាបងបងប្អូនជំងឺហឺតនេះមានរោគសញ្ញាឆាប់ហត់ឬហត់ចូលតែម្ដងណាឬដង្ហើមខ្លីឃើញទេជំងឺហឺតអញ្ចឹងវាអាស្រ័យលើធ្ងន់ស្រាលភាពធ្ងន់ស្រាលនៃជំងឺបើសិនវាធ្ងន់ហ្មងវាហត់ជាប់តែរហូតតែបើថាវាស្រាលទេវាជួនកាលវាធ្វើការអីមកហត់
បាទនឹងអញ្ចឹងគាត់ទៅឡើងចដើជួនកាលគាត់តាធ្វើនេះធ្វើនោះហត់ខុសប្រកដីណាអានឹងចូលឡាចង្គឺអញ្ចឹងអញ្ចឹងហើយបងបងប្អូនណាបាទអ្នកខ្លះដល់ពេលវាធ្ងន់ទៅនៅតែស្ងៀមក៏ហត់ណាបាទអត់មានចាំបាច់ដល់ទៅថាអូធ្វើការងារអីធ្ងន់ធំដុំអីទេអត់គឺមានន័យថានៅតែស្ងៀមក៏ហត់ដែរណានេះវាអញ្ចឹងឯងអញ្ចឹងនឹងមានប្រភេទធ្ងន់ស្រាលតាមនឹងអតឹងទ្រូងឈឺទ្រូងបាទហត់ហើយតឹងរឿងតឹងទ្រូងនឹងឯងបាទដូចប្របាកដកដង្ហើមណាឈឺទ្រូងទៀតពេលខ្លះប្រឹងដកប្រឹងអីទៅឈឺប្រឹងក្អកអញ្ចឹងទៅបាទនឹងអញ្ចឹងបងបងប្អូនស្ដាប់ទៅមានឮសំឡេងពេលដកដង្ហើមចេញជាពិសេសសម្រាប់ក្មេងក្មេងបាទមានឮសំឡេងងើតងើតងើតអញ្ចឹងទៅណាដកដង្ហើមចេញចូលហ្នឹងបាទនឹងពួកធម្មតាវាស្ទះអរុនសួតហ្នឹងអញ្ចឹងដល់ពេលយើងដកដង្ហើមទៅអរុនសួតនឹងរួមតូចវាបង្កើតជាខ្យល់សំឡេងហ៎បាទដកដង្ហើមចូលដកដង្ហើមចេញឮសូមងើតដូចហួចអញ្ចឹងណាបាទមកពីអីមកពីអរុនសួតនឹងរួមតូចណារួមតូចដល់អញ្ចឹងបង្កើតទៅជាខ្យល់បាទបង្កើតទៅជាសំឡេងខ្យល់ដែលចេញចូលហ្នឹងអញ្ចឹងងើតអញ្ចឹងទៅពិបាកនេះបង្កឡើងដោយសារហត់ជាពិសេសពេលក្អកបាទដេកអត់បានទេអាហ្នឹងបើសិនក្នុងករណីវាធ្ងន់ប្របាក់ដេកបាទហើយប្របាក់ដេកហ្នឹងដោយសារអីដោយសារវាហត់អញ្ចឹងបងបងប្អូនបាទពីព្រោះពេលដែលដេកទៅអាគេហៅថាប្រព័ន្ធរុនសួតហ្នឹងក៏វាអាចរួមកាន់តែតូចនៅរួមកាន់តែតូចអញ្ចឹងហើយបានណាំឲ្យវិបាកដេកទៅពេលខ្លះជំងឺហឺតនេះពួកពេលមនុស្សយើងដេកធម្មតាទម្រោទម្ងន់នឹងវាអាចសង្កត់សួតនឹងអញ្ចឹងវាធ្វើឲ្យរុននឹងកាន់តែចង្អួតកាន់តែចង្អៀតដែលនាំឲ្យមានការលំបាកណាបាទក្នុងការដេកហ្នឹងនឹងជាជំងឺហឺតឲ្យបងបងប្អូនសញ្ញាវាណាបាទកាន់តែពិបាកផ្លូវដង្ហើមណាពេលដែលជំងឺផ្ដាសាយមានជំងឺផ្ដាសាយបន្ថែមឃើញទេបើសិនតែយើងកើតហឺតហើយស្រាប់តែកើតជំងឺផ្ដាសាយកើតជំងឺកូវីដអូអានឹងធ្ងន់ណាស់បាទធ្ងន់ទៅបណ្ដោយណាជាពិសេសអាចគ្រោះថ្នាក់ដល់ជីវិតបានបើសិនតែក្នុងករណីដោះស្រាយមិនទាន់ដោយជំងឺកូវីដអីអ្នកដែលកើតហឺតហ្នឹងគឺថាកើតឆ្លងកូវីដនៅបាទមានការលំបាកអាហ្នឹងពីព្រោះយើងវាមានអាជំងឺផ្លូវដង្ហើមហ្នឹងហើយអីដល់ឲ្យឆ្លងអាជំងឺទៅកាន់តែធ្វើទុកទៀតហើយអញ្ចឹងវាកាន់តែធ្ងន់ធ្ងរបាទអានឹងអញ្ចឹងមិនចាប់បាច់ដល់ថ្នាក់កូវីដទេផ្ដាសាយធម្មតាហ្នឹងក៏ធ្ងន់ដែរអញ្ចឹងគួរជៀសវាងណាបើអាចឃើញគេផ្ដាសាយឃើញអីហ្នឹងយើងកើតហឺតនឹងថយចេញឆ្ងាយទៅប្រយ័ត្នឆ្លងតែឆ្លងទៅគឺថាកើតរឿងហើយណាអញ្ចឹងនេះចង់បញ្ជាក់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាបាទអញ្ចឹងរោគសញ្ញាជាធម្មតាបងបងប្អូនរោគសញ្ញាជាធម្មតាយើងដឹងណាបាទគឺឆាប់ហត់ដង្ហើមខ្លីអីចឹងទៅតឹងទ្រូងឈឺទ្រូងមានសំឡេងពេលដកដង្ហើមចេញចូលជាពិសេសហ្នឹងគឺថាកូនក្មេងខ្លាំងជាមនុស្សចាស់បាទពិបាកដេកបង្កឡើងដោយសារហត់ណាពិសេសពេលក្អកម្ដងហ្នឹងពិបាកកាន់តែពិបាកផ្លូវដង្ហើមពេលមានជំងឺផ្ដាសាយបន្ថែមណាបាទអញ្ចឹងនឹងរោគសញ្ញានៃជំងឺហឺតរោគសញ្ញាធម្មតាណា
បាទបងបងប្អូនស្គាល់ហើយជំងឺហឺតហ្នឹងអញ្ចឹងជាជំងឺដែលមានបញ្ហាផ្លូវដង្ហើមរុនសួតហ្នឹងវាចង្អៀតវាតូចមានស្លេះមានអីអញ្ចឹងទៅដែលធ្វើឲ្យពិបាកនៅក្នុងការដកដង្ហើមហ្នឹងហ្នឹងហៅថាហឺតហើយបងបងប្អូនបាទអញ្ចឹងជំងឺហឺតហ្នឹងវាមិនសូវខុសជាមួយនឹងជំងឺរលាកសួតអីប្រមាណទេបើនិយាយដល់ខ្លីណានៅក្នុងទម្រង់ប្រហាក់ប្រហែលគ្នាគាត់នៅថាវាមានហេតុផលច្រើនបាទវាមានហេតុផលច្រើនអញ្ចឹងឥឡូវយើងស្ដាប់នៅមូលហេតុតិចតើបាទតើជំងឺហឺតកើតឡើងដោយសារមូលហេតុអ្វីមិនបានកើតហឺតណាយើងនិយាយអញ្ចឹងណាមូលហេតុអីបានមនុស្សកើតហឺតឥឡូវយើងស្ដាប់ពីមូលហេតុបាទទី1អធិស្ស្រ័យជំងឺហឺតកើតឡើងដោយមូលហេតុច្រើនយ៉ាងណាទី1គឺប្រវត្តិគ្រួសារឬហៅថាជំងឺដំណពូជបាទមានអាហ្នឹងគឺមានជំងឺប្រភេទហឺតហ្នឹងអញ្ចឹងមានតែក្មេងហ្នឹងកើតមកហឺតបដ ாய் ណាឬក៏គាត់អត់ស្រួលផ្លូវដង្ហើមបដ ாய் អញ្ចឹងនិយាយអញ្ចឹងណាបាទមានអញ្ចឹងអាចនឹងទី1ណាដោយសារតែហ្សែនពីបន្តពីពុកម្ដាយអីចឹងទៅឬតែប្រវត្តិគ្រួសារអីចឹងទៅបាទទី2មានជំងឺអាឡែកហ្ស៊ីណាមានជំងឺអាឡែកហ្ស៊ីទី3គឺរលាកផ្លូវដង្ហើមដោយវីរុសបាទរលាកផ្លូវដង្ហើមដោយវីរុសទី4កត្តាប៉ះពាល់សារធាតុគ្រោះថ្នាក់នៅកន្លែងធ្វើការបាទមានន័យថាកន្លែងធ្វើការខ្លះយើងមានពាក់ព័ន្ធនឹងផ្លូវដង្ហើមហ្នឹងដូច្នេះវាអាចនាំឲ្យកើតហឺតដែរណាបាទទី5ដោយសារជក់បារីណាដោយសារជក់បារីទី5ទី6មកពីធាត់ខ្លាំងពេកបាទធាត់ខ្លាំងពេកក៏ធ្វើឲ្យប៉ះពាល់ដល់ផ្លូវដង្ហើមដែរអញ្ចឹងការកើតហឺតទៅបងបងប្អូនវាមានមូលហេតុ6យ៉ាងហ្នឹងបាទវាមានមូលហេតុ6យ៉ាងហ្នឹងដែលនាំឲ្យមនុស្សយើងកើតហឺតណាតែប៉ុន្តែយើងសង្កេតមើលមូលហេតុនីមួយៗសួរថាមូលហេតុនីមួយៗវាមានលក្ខណៈភិនភាកយ៉ាងណាអញ្ចឹងខ្ញុំបាទចូលទៅក្នុងចំណុចហ្នឹងឥឡូវបងបងប្អូនមើលទី1គឺមូលហេតុដោយសារប្រវត្តិគ្រួសារឬក៏តពូជឬហៅថាហ្សែនណាកើតហឺតហ្នឹងណាអញ្ចឹងយើងមើលសិនណាបើឪពុកម្ដាយរបស់អ្នកមានជំងឺហឺតអ្នកប្រឈមកើតជំងឺហឺត3ទៅ6ដងច្រើនជាងអ្នកដែលមិនមានឪពុកម្ដាយកើតជំងឺហឺតឃើញទេមានន័យថាជំងឺនេះវាជាជំងឺដំណក់ពូជបាទមកផ្នែកហ្នឹងវាជាជំងឺដំណក់ពូជបើយើងមានឪពុកម្ដាយបងប្អូនដែលជាជីដូនជីតាអីតពូជមកធ្លាប់កើតហឺតហ្នឹងមានន័យថាយើងនឹងប្រឈមខ្លាំងណាសរីរាង្គកាយកើតមកនឹងគឺថាវាមានលក្ខណៈខុសប្រក្រតីពីអ្នកដតីប្រព័ន្ធផ្លូវដង្ហើមហ្នឹងវាតូចជាងអៀតណាវាអញ្ចឹងឯងអាហ្នឹងជាគេហៅថាតពូជណាប៉ុន្តែมันទាំងអស់ទេជួនកាលវាអាចនឹងមានកូនម្នាក់ក្នុងចំណោមកូនច្រើនអញ្ចឹងទៅឬក៏2អ្នក3អ្នកអីចឹងប៉ុន្តែអាហ្នឹងវាជារឿងបើជារឿងដំណពូជនេះដូចបានលើកឡើងអញ្ចឹងបាទมันខុសទេអាហ្នឹងវាសែនវាតគ្នាមកអញ្ចឹងប្រព័ន្ធផ្លូវដង្ហើមហ្នឹងគឺពីធម្មជាតិមកវាជាងអៀតណាវាជាងអៀតវាអាចប្រឈមទៅនឹងអាការៈហឺតតែម្ដងណាអញ្ចឹងហើយជំងឺសែននេះច្រើនដែរតាបងប្អូនណាមានជំងឺហឺតហ្នឹងក៏អញ្ចឹងជំងឺ
បេះដូងក៏អញ្ចឹងណាច្រើនតែតគ្នាអញ្ចឹងណាបាទជំងឺហឺតហ្នឹងអញ្ចឹងស្ដាប់ឲ្យតាន់ទៅចំណុចហ្នឹងហើយចំណុចហ្នឹងអាកើតហឺតបែបអញ្ចឹងអាហ្នឹងគឺហឺតរ៉ាំរ៉ៃបាទហឺតរ៉ាំរ៉ៃហ្នឹងមកជីវិតហ្នឹងបាក់ដែរណាពេលខ្លះបាទអញ្ចឹងហ្នឹងបងប្អូនប្រមូលស្ដាប់ទៅប្រវត្តិគ្រួសារឬតំណពូជបើឪពុកម្ដាយរបស់អ្នកមានជំងឺហឺតអ្នកប្រឈមកើតជំងឺហឺត3ទៅ6ដងច្រើនជាងណាអ្នកដែលមិនមានឪពុកម្ដាយកើតជំងឺហឺតនេះគឺដោយសារហ្សែនចម្លងពីឪពុកម្ដាយគឺលក្ខណៈធម្មជាតិដែលកូនកើតមកមានបញ្ហាផ្លូវដង្ហើមរួមតូចតាំងពីក្មេងឬហៅថាជំងឺហឺតបាទសរសៃឈាមប្រព័ន្ធផ្លូវដង្ហើមយើងពេលខ្លះហ្នឹងវាអញ្ចឹងឯងវាចម្លងពីឪពុកម្ដាយមកបាទដល់ឪពុកម្ដាយហ្នឹងកើតហឺតហ្នឹងវាប្រឈមដោយឪពុកម្ដាយខ្សោយភ្នែកអញ្ចឹងបងប្អូនមញោបអញ្ចឹងណាបើសិនឪពុកម្ដាយហ្នឹងគាត់មញោបគាត់ខ្សោយកូនកើតមកហ្នឹងច្រើនតែទៅផ្លូវហ្នឹងដែរខ្សោយក្មេងទៅខ្សោយភ្នែកតាំងពីក្មេងហ្នឹងបាទក៏មានតែអញ្ចឹងអាជំងឺសែនហ្នឹងក៏អញ្ចឹងមានច្រើនដែរដែរមានច្រើនដែរមិនតិចទេចំណែកហឺតហ្នឹងក៏ដូចគ្នាបងប្អូនណាបាទហឺតហ្នឹងប្រព័ន្ធផ្លូវដង្ហើមរបស់គាត់ហ្នឹងពេលកូនង៉ែតហ្នឹងគឺថាវារួមតូចវាមិនសូវល្អវាមិនរីកធំសួតរបស់គាត់ណាបាទអញ្ចឹងគាត់កើតហើយបើមានជំងឺអីបន្ថែមរុញអញ្ចឹងហ្នឹងគេហៅថាជំងឺចម្លងពីឪពុកម្ដាយឆ្លងមកហ្សែនបន្តគ្នាបាទហើយជំងឺអញ្ចឹងច្រើនតើអាកើតហឺតប្រភេទអញ្ចឹងគឺចង់និយាយថាវាជាជំងឺរ៉ាំរ៉ៃយូរអង្វែងដែលមនុស្សហ្នឹងត្រូវមានប្រចាំជីវិតហ្នឹងតែម្ដងបាទពិបាកក្នុងការដោះស្រាយហ្នឹងណាព្រោះវាមិនមែនកើតដោយសារតែកត្តាពីខាងក្រៅអាហ្នឹងកើតដោយសារខ្លួនឯងបាទកត្តាពីខាងក្រៅក៏មានដែរប៉ុន្តែចង់និយាយថាជំងឺហឺតប្រភេទហ្នឹងវាកើតដោយខ្លួនឯងអញ្ចឹងប្រព័ន្ធរាងកាយរបស់អ្នកកើតហ្នឹងគឺគាត់ខុសប្រក្រតីគាត់មានរន្ធសួតហ្នឹងជាងទៀតជាធម្មជាតិមកហើយអាហ្នឹងចម្លងពីឪពុកពីម្ដាយណាបាទអញ្ចឹងនឹងបងប្អូនយល់ហើយណាចំណុចទី1ចំណុចទី2ចំណុចទី2កើតហឺតហ្នឹងពេលខ្លះវាមានជំងឺអាឡែកស៊ីបាទអាឡែកស៊ីចំមុះផ្លូវដង្ហើមហ្នឹងมันបាត់ណាបាទកើតកាន់ខែកាន់ឆ្នាំទីបំផុតទៅប៉ះពាល់ផ្លូវដង្ហើមវាទៅជាហឺតដែរហឺតដោយអាឡែកស៊ីអាហ្នឹងគេហៅហឺតដោយអាឡែកស៊ីឃើញទេបាទមនុស្សខ្លះមានបញ្ហាអាឡែកស៊ីផ្លូវដង្ហើមច្រើនជាមនុស្សផ្សេងផ្សេងជាពិសេសអាចបន្តពីឪពុកម្ដាយណាពេលខ្លះវាអាចដែររឿងហ្នឹងបាទអាឡែកស៊ីជាប់រហូតអញ្ចឹងទៅដល់ពេលវាអាឡែកស៊ីវាលៀកដល់លៀកវាមិនត្រឹមលៀកត្រឹមប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងលើទេវាលៀករហូតដល់ប្រព័ន្ធផ្លូវដង្ហើមផ្នែកខាងក្រោមគឺសួតទៅទៀតហើយដល់អញ្ចឹងវាទៅកើតហឺតដែរណាហឺតហ្នឹងគឺអាចកើតដោយសាររឿងហ្នឹងដែរបាទអញ្ចឹងដឹងចំណុចទី2មូលហេតុហ្នឹងពេលខ្លះដោយសារតែមនុស្សហ្នឹងអាឡែកស៊ីជាប់រហូតណាគាត់ព្យាបាលមិនបាត់ណាគាត់ចំបោះហ្នឹងគឺឆក់ឈឺឆក់កាន់ខែកាន់ឆ្នាំអញ្ចឹងណាហើយដល់លៀកយូរយូរវាមិនមែនលៀកផ្នែកខាងលើទេរហូតទៅដល់ខាងក្នុងជ្រុងទៅដល់សួតហ្នឹងគឺថាបកកើតទៅជាជំងឺលៀកសួតហ្នឹងហឺតទៅទៀតបាទហ្នឹងក៏អាចមានកើតឃើញទេទី3ជំងឺរលាកផ្លូវដង្ហើមដោយវីរុសបាទអានឹងចឹងបញ្ហាផ្លូវដង្ហើមក្នុងកំឡុងពេលវ័យជាទារកនិងវ័យកូនក្មេងអាចបង្កឲ្យកើតហឺតណាមានសម្លេងងើកងើតហើយក្មេងខ្លះក៏អាចវិវត្តទៅជាជំងឺហឺតតាំងជំងឺហឺតរ៉ាំរ៉ៃផងដែរបាទពេលខ្លះនៅទារកហ្នឹង
ដោយសារគាត់មានឆ្លងវីរុសអីចឹងទៅអញ្ចឹងធ្វើឲ្យលាកផ្លឹងហើមហ្នឹងបាទនៅជាទារកនៅជាកូនក្មេងអាយុមួយខួប2ខួបហ្នឹងបាទហើយរហូតដល់ថាគាត់មានអាជំងឺរលាកនឹងយូរយូររ៉ាំរ៉ៃទៅរហូតដល់ប៉ះពាល់ផ្លូវដង្ហើមនៅទៅជាហឺតដែរនឹងក៏មានបាទក៏មានគ្រាន់តែថាវាមិនសូវប្រមាណអាចំណុចក្រោមអាចំណុចលើហ្នឹងចំណុចទី1ប្រវត្តិគ្រួសារនេះច្រើនជាងគេហ្នឹងមានន័យថាកើតហឺតដោយសារកតាអញ្ចឹងនឹងច្រើនបាទកើតហឺតដោយសាររលាកផ្លូវដង្ហើមដោយវីរុសអីនេះមួយមួយទេណាគ្រាន់តែមូលហេតុដែលកើតហឺតហ្នឹងដោយសារកតាអស់ហ្នឹងណាដោយសារកតាហ្សែនចម្លងពីគ្រូក្រុមគ្រួសារដែលគាត់មានជំងឺហឺតហ្នឹងយើងក៏អាចប្រឈមដែរណាហើយកតាតាក់ទងទៅនឹងអាលែកស៊ីច្រមុះយូរពេករ៉ាំរ៉ៃយូរពេកក៏អាចនឹងប្រឈមកើតដែរហើយកតារលាកផ្លូវដង្ហើមដោយវីរុសហ្នឹងខ្លាំងពេកនៅយូរពេកហ្នឹងក៏អាចកើតទៅជាជំងឺហឺតដែរចំណុចទី4ប៉ះពាល់សារធាតុគ្រោះថ្នាក់បាទពេលខ្លះជំងឺហឺតហ្នឹងវាកើតឡើងដោយសារយើងទទួលពីខាងក្រៅទទួលពីខាងក្រៅនោះមានន័យថាម៉េចមានន័យថាយើងប៉ះពាល់សារធាតុផ្សេងហើយរយៈពេលយូរអាហ្នឹងប្រឈមដែរប៉ះពាល់ផ្លូវសួតអាហ្នឹងការប៉ះពាល់សារធាតុគ្រោះថ្នាក់ផ្សេងរយៈពេលយូរនាំឲ្យកើតហឺតសារធាតុគ្រោះថ្នាក់ទាំងនោះមានដូចជាធូលីស្មាច់ឃើញទេបាទធូលីស្មាច់ដែលគេធ្វើឡានធ្វើអីហ្នឹងតុបតែងឡានអី design អីហ្នឹងណែបន្ថែមអីហ្នឹងឬក៏ធ្វើអីផ្សេងហ្នឹងប្រើស្មាច់ទៅជួយហុយបាទវាហុយហើយតែយើងបើកចូលឲ្យអស់ហ្នឹងវាមិនមែនអាលាយបានណាតែចូលហើយវានៅហ្នឹងវាអត់មានអាលាយទេណែអញ្ចឹងអារឿងស្មាច់ហ្នឹងធូលីស្មាច់ហ្នឹងលំអងផ្កាក៏អញ្ចឹងលំអងផ្កាហ្នឹងក៏អាចប្រឈមឲ្យកើតហឺតដែរអត់មានរោមសัตว์បាទរោមសัตว์ដូចសัตว์ឆ្មាសัตว์ឆ្កែអារោមរបស់វានោះកាលតែចូលក្នុងច្រមុះយើងច្រើនវាមានលួយលាយឯណាអត់ទេវានៅហ្នឹងដល់អញ្ចឹងទៅប៉ះពាល់ដល់ផ្លូវដង្ហើមមកលាកកាន់តែធ្ងន់ណាហ្នឹងក៏មានដែរតាក់ទងទៅនឹងបញ្ហារោមសัตว์ហ្នឹងឯងអញ្ចឹងបានចាស់ពីដើមថាហាមមិនអោយលេងឆ្មាលេងឆ្កែអីអោបរឹតថោបអីទេវាអាចនាំឲ្យកើតហឺតណាចាស់និយាយអញ្ចឹងត្រូវរបស់គាត់មិនមែននិយាយខុសទេត្រូវកើតហឺតដោយសារបើកអារម្មណ៍ឆ្មាអារម្មណ៍សត្វចូលក្នុងច្រមុះបាទថ្ងៃតិចទៅហើយអាហ្នឹងវាមានលាយអីវានៅជាប់នឹងចូលទៅដល់សួតអាហ្នឹងក៏មានដែរណាអូធូលីម្សៅគីមីណាធូលីម្សៅគីមីនេះក៏ធ្ងន់ធ្ងរដែរហ្នឹងជួនកាលមានម្សៅមានអីជាម្សៅគីមីហើយយើងបាយសម្លាប់នេះសម្លាប់នោះអីហុយអីចូលច្រមុះណាអានេះគ្រោះថ្នាក់ណាផ្សែងពុលគីមីថ្នាំលាបថ្នាំបាញ់សម្លាប់សត្វល្អិតណាសត្វតែប៉ះពាល់ហ្នឹងនិយាយចំប៉ះពាល់ទៅនឹងហើមទាំងអស់បាទផ្សែងពុលគីមីថ្នាំលាបថ្នាំសម្លាប់សត្វល្អិតណាថ្នាំពុលបាញ់សម្លាប់ស្មៅណាទឹកអាស៊ីតផ្សាដែកណាអាស៊ីតផ្សាដែកហ្នឹងអាពេលផ្សានឹងចំហេះណាចំហេះវាផ្សែងអីចូលច្រមុះបាទចូលច្រមុះចូលសួតអូអានឹងបានទេដំបូងវាអីតិចប៉ុន្តែបើយើងសំយូកាន់ខែកាន់ឆ្នាំអានឹងធ្វើទុកសួតបដ ாய் ពេលចាស់ទៅណាបាទពេលចាស់ទៅអានឹងអត់បានទេបងប្អូនត្រូវធ្វើម៉េចលីលោកពាក់ម៉ាស់ពាក់អីឲ្យបានត្រឹមទៅ
បាទអញ្ចឹងនឹងឆ្នាំសម្រាប់សត្វល្អិតនេះអាឆ្នាំសម្រាប់សត្វល្អិតអ្នកលក់រាល់ថ្ងៃនៅកន្លែងលក់ដូរហ្នឹងណាគឺថាប៉ះពាល់ធ្ងន់ណាផ្លូវនឹងហើមហ្នឹងបងបងប្អូនណាអត់បានទេគ្រោះថ្នាក់ហ្នឹងបាទយូយូយូទៅគឺថាអាលាយសួតនឹងបដ ாய் ចុះឆ្នាំពុលវាមិនទៅល្អអីសម្រាប់ផ្លូវនឹងហើមអញ្ចឹងគួរតែប្រយ័ត្នប្រយែងមែនទែនណាហើយសន្សំអារឿងអស់ហ្នឹងអញ្ចឹងបានអ្នកខ្លះគាត់មានបញ្ហាផ្លូវដង្ហើមធ្ងន់ធ្ងរទីបំផុតបាទអាយុ5អាយុអីហ្នឹងហើយសួរនាំទៅអូគាត់កាន់អាឆ្នាំនឹងរាប់ខែរាប់ឆ្នាំបាញ់ឆ្នាំលក់ឆ្នាំអញ្ចឹងអ្នកលក់ឆ្នាំពុលអស់ហ្នឹងត្រូវតែការពារហើយអ្នកបាញ់ឆ្នាំគីមីអីហ្នឹងត្រូវតែការពារសួតឲ្យហើយហើយចង់បានការពារមករកក្រុមហ៊ុន ABC ណាសូមបញ្ជាក់ជូនទៅនឹងបាទអញ្ចឹងនឹងបញ្ជាក់ជូនហើយអាផ្សារដែកនេះក៏ចឹងដែរបាទផ្សារដែកនឹងក៏គួរថ្នាក់ដែរបងបងប្អូនណាផ្លូវនឹងហើមអាហ្នឹងកើតហឺតណាវាធម្មតាអាស៊ីតណាយកវាផ្សែងយោដល់យើងបឺតចំបុកចូលមួយថ្ងៃមួយថ្ងៃមួយខែមួយខែយើងគិតមើលមួយឆ្នាំទល់មួយឆ្នាំនេះយើងបឺតចូលរហូតរឿងអីដែលវាមិនខ្ទេចសួតអស់បាទធូលីស៊ីម៉ង់ណាធូលីស៊ីម៉ង់ក៏ចឹងនឹងធូលីវត្ថុធាតុផ្សេងផ្សេងទៀតសុទ្ធតែប៉ះពាល់ហើយណាអញ្ចឹងសូមបញ្ជាក់ជូនបងបងប្អូនប្អូនឲ្យបានជ្រាបអញ្ចឹងណារឿងកើតហឺតហ្នឹងវាមានកត្តាច្រើនយ៉ាងអញ្ចឹងប៉ុន្តែហឺតនេះហឺតកើតដោយសារសារធាតុនឹងបង្កហើយបាទហឺតទី1នោះបាទនឹងកើតពីធម្មជាតិណាបាទនឹងវាមានរឿងវាអញ្ចឹងអញ្ចឹងបងបងប្អូននេះជាចំណុចទី4ដែលបណ្ដាលឲ្យកើតហឺតគឺផលប៉ះពាល់ពីសារធាតុគ្រោះថ្នាក់ណាបាទអញ្ចឹងអ្នកមើលរូបគេនេះផ្សារដែកហើយហុយផ្សែងនេះស៊ីម៉ង់ហុយនេះហើយនេះសារធាតុម្សៅគីមីអីផ្សេងផ្សេងហ្នឹងហើយចូលក្នុងខ្លួនសាររឿងហ្នឹងបាទហើយទៅថើបឆ្មាថើបអីហ្នឹងគឺសិតទៅចូលហ្នឹងបាទអត់លេងសើចបានទេចូលច្រមុះម្ដងតិចម្ដងតិចគ្រោះថ្នាក់ណាបាទអញ្ចឹងនឹងមូលហេតុណាទី5ប៉ះពាល់ផ្សែងបារីបាទអ្នកខ្លះក៏គាត់ប៉ះពាល់ផ្សែងបារីអ្នកជក់ក៏ដោយអ្នកមិនជក់ក៏ដោយដែលប៉ះពាល់ណាអានឹងក៏ប្រឈមដែរផ្សែងបារីធ្វើឲ្យប៉ះពាល់ដល់រន្ធខ្យល់ផ្លូវដង្ហើមអ្នកជក់បារីមានកត្តាគ្រោះថ្នាក់ខ្ពស់បាទអ្នកជក់បារីហ្នឹងគឺថាកត្តាគ្រោះថ្នាក់តកតបញ្ហាផ្លូវដង្ហើមហ្នឹងខ្ពស់ហ่าបងបងប្អូនណាបាទអ្នកទាំងឡាយណាដែលម្ដាយជក់បារីក្នុងកំឡុងពេលមានទឹកពោះឬអ្នកដែលប្រឈមនឹងផ្សែងបារីក៏អាចប្រឈមកើតហឺតបានដែរណែស្ដាប់ឲ្យតន់ណាអញ្ចឹងអ្នកខ្លះគាត់កើតហឺតនឹងដោយសម្បដាយបាទដោយសម្បដាយហ្នឹងគាត់ជក់បារីកាលពីក្មេងកាលពីមានផ្ទៃពោះហ្នឹងមានកាលពីក្មេងអាចស្រីបាទកាលពីគាត់មានផ្ទៃពោះព្រោះស្ត្រីខ្លះក៏គាត់ជក់បារីហើយដល់អញ្ចឹងទៅផ្សែងជាតិផ្សែងហ្នឹងវាអាចផ្ដល់ផលប៉ះពាល់ទៅដល់ទារកក្នុងផ្ទៃហ៎បាទដែលនាំឲ្យកើតជំងឺហឺតនឹងដែរណាវាអញ្ចឹងបងប្អូននឹងត្រូវដឹងដែរណាពេលខ្លះអាហ្នឹងវាចាត់ទូចូលទៅក្នុងដំណពូជអីអញ្ចឹងប៉ុន្តែពូជយើងនិយាយថាមិនមែនតែពុកម្ដាយតពីតាយាយអីតគ្នាមកជដូនជតាអីអញ្ចឹងទៅតមកប៉ុន្តែនេះជួនកាលវាកើតត្រឹមម្ដាយដែលគាត់ជក់បារីពេលមានផ្ទៃពោះហ្នឹងវាមិនមែនជាហ្សែនទេប៉ុន្តែវាចម្លងពីកូនពីម្ដាយទៅកូនបាទអាហ្នឹងមានដែរណាកើតហឺតហ្នឹងអើជួនកាលយើងអត់ជក់ទេប៉ុន្តែយើងអង្គុយក្បែរអ្នកជក់ណា
នឹងអ្នកមានផ្ទៃពោះអីចឹងជួនកាលប្តីជក់បរិយអីគាត់អង្គុយក្បែរអីចឹងទៅហើយដល់យើងបើកចូលទៅវាប៉ះពាល់ទៅដល់សួតឲ្យឆ្លងទៅកូនណាធ្វើឲ្យកូននឹងកើតហឺតនឹងកើតមកដោយសារអញ្ចឹងទៀតនឹងក៏មានដែរបាទអញ្ចឹងនឹងពាក់ព័ន្ធនឹងផ្សែងបរិយណាបងបងប្អូនណាគឺប៉ះពាល់ដូចគ្នាអញ្ចឹងណែអញ្ចឹងគេនេះបាទអ្នកជក់នោះប៉ះពាល់ហើយបាទអ្នកអត់នៅជក់ឯនៅក្បែរគេនៅក្រោយគេនឹងជក់ប៉ះពាល់កាន់តែធ្ងន់បើកចូលនឹងប្រមាណយូរយូរអានឹងកាន់ខែកាន់ឆ្នាំទៅទៅឲ្យប៉ះពាល់ដល់ប្រព័ន្ធផ្លូវដង្ហើមហើយណែមួយទៀតបរិស្ថានកខ្វក់បាទបរិស្ថានកខ្វក់ផ្សែងពុលអីនេះក៏ចឹងដែរបាទធ្វើប៉ះពាល់ធ្ងន់ណាស់ហ្នឹងយើងនៅក្នុងចំណោមអញ្ចឹងឧទាហរណ៍ថាអត់ពាក់ម៉ាស់ពាក់អីអញ្ចឹងអានឹងក៏បើកចូលមិនខុសទេបើកផ្សែងឡានផ្សែងម៉ូតូហ្នឹងរោងចក្រសហគ្រាសហ្នឹងការប្រឈមទៅនឹងផ្សែងពុលចំនួនច្រើននិងយូរអង្វែងកាន់តែប្រឈមកាន់តែប្រឈមខ្លាំងនឹងកើតជំងឺផ្លូវដង្ហើមអ្នករស់នៅតំបន់ក្រុងអាប់អួរដោយផ្សែងពុលពីរថយន្តមានការប្រថុយខ្លាំងនឹងកើតជំងឺហឺតឃើញទេបាទអញ្ចឹងនឹងមូលហេតុហ្នឹងគឺច្រើនរឿងអញ្ចឹងបងបងប្អូនណាអាការកើតហឺតហ្នឹងដោយសកតាវាយពីខាងក្រៅក៏មានដោយសារតែកើតដោយខ្លួនឯងហៅថា Zen តពូជនឹងក៏មានបាទទី7អ្នកធាត់ខ្លាំងពេកបាទអ្នកធាត់ខ្លាំងពេកហ្នឹងក៏ប៉ះពាល់ផ្លូវដង្ហើមដែរបងបងប្អូនណាហ្នឹងក៏អាចកើតហឺតផងដែរឃើញអ្នកធាត់ឃើញទេច្រើនតែពិបាកផ្នែកផ្លូវដង្ហើមគ្រប់ពួកគ្នានឹងឯងអ្នកណាក៏ដោយឲ្យធាត់ពេកហ្នឹងគឺតែពិបាកផ្លូវដង្ហើមហើយដោយសារខ្លាំងវាច្រើនហើយខ្លាញ់ច្រើនវារុំសួតអីចឹងទៅធ្វើឲ្យសួតដំណើរការមិនល្អចឹងទៅបាទធ្វើឲ្យសួតយើងធម្មតាសួតយើងរីករួមរីករួមណាហើយដល់ពេលយើងធាត់ពេកវារឹបរីកមិនបានល្អបាទព្រោះសត្វតបដែលបិទបាំងសួតហ្នឹងពេលខ្លះវាមានខ្លាញ់ច្រើនពេកចឹងទៅបាទអញ្ចឹងហ្នឹងក៏ប្រឈមដែរបងបងប្អូនណាអញ្ចឹងយើងពិនិត្យមើលបាទពិនិត្យមើលមូលហេតុដែលនាំឲ្យកើតហឺតណាយើងមើលទី1គឺប្រវត្តិគ្រួសារឬតពូជអាហ្នឹងគឺច្រើនជាងគេហ្មងអាកើតហឺតដោយសារអញ្ចឹងណាបាទនេះថាមនុស្សកើតហឺតហ្នឹងគឺវាច្រើនតពីឪពុកម្ដាយពីតាយាយអញ្ចឹងតមកបាទប៉ុន្តែពេលខ្លះគឺវាមានការផ្សំណាពេលខ្លះវាអត់បញ្ហាទេណាប៉ុន្តែដល់ពេលអ្នកវាមានប្រព័ន្ធផ្លូវដង្ហើមនេះយើងមានបញ្ហារលាកស៊ីប្រព័ន្ធផ្លូវដង្ហើមក៏នាំឲ្យកើតហឺតទៅនៅពេលខ្លះវាអញ្ចឹងវាមានការចម្បាច់បញ្ចូលគ្នាដោយកត្តាផ្សេងផ្សេងទៀតរលាកផ្លូវដង្ហើមដោយវីរុសហ្នឹងក៏នាំឲ្យកើតហឺតដែរណាប៉ះពាល់ដល់សារធាតុគ្រោះថ្នាក់ហ្នឹងក៏អញ្ចឹងដែរឲ្យកើតហឺតដែរគេណាបាទហើយប៉ះពាល់ផ្សែងបរិយណាក៏កើតហឺតបរិស្ថានក៏ខ្វក់ក៏អញ្ចឹងណាកត្តាធាត់ខ្លាំងពេកក៏អញ្ចឹងណាអញ្ចឹងក៏ជាកត្តាជំរុញបន្ថែមទាំងអស់ហ្នឹងបាទតែដូចខ្ញុំឡានបានលើកឡើងអញ្ចឹងថាមូលហេតុដែលធំជាងគេស៊ីចំណែកធំហ្នឹងគឺបន្តហ្សែនបន្តពូជបាទបន្តពូជអាហ្នឹងក៏ជាយើងហៅទៅជាហឺតហើយបើក្រៅពីហ្នឹងជំរុញបន្ថែមបាទអូខេឥឡូវចូលទៅដល់រោគសញ្ញាហឺតវាយប្រហារមិញហ្នឹងយើងអារោគសញ្ញាមុននេះនិយាយរោគសញ្ញាធម្មតាប៉ុន្តែជំងឺហឺតហ្នឹងពេលដែលវាវាយប្រហារហ្នឹងតើវាឲ្យសញ្ញាល្មិចខ្លះនឹងយើងគួរយល់តែចំណុចហ្នឹងណាបងប្អូនណា
យើងហៅថា asthma attack ហ្នឹងណាការវាយប្រហាររបស់ជំងឺហឺតជំងឺហឺតរោគសញ្ញាខាងដើមខាងដើមហ្នឹងខ្ញុំបានប្រាប់ហើយណាប៉ុន្តែវាមានអារោគសញ្ញាបន្ទាន់បាទនេះថាវាចាប់ដើមធ្វើទុកអានោះវាឲ្យសញ្ញាអញ្ចឹងអានោះគេហៅថា asthma attack ហើយអញ្ចឹងរោគសញ្ញាហឺតនៅជំងឺហឺតដែលវាយប្រហារភ្លាមភ្លាមហ្នឹងតើវាឲ្យសញ្ញាយ៉ាងម៉េចណាអញ្ចឹងនេះជាចំណុចល្អល្អដែលបងបងប្អូនគួរយល់បាទទី1ឮសំឡេងណាឮសំឡេងដំបូងហ្នឹងចាប់ដើមឮសំឡេងអញ្ចឹងទៅងើងើទៅណាក្អកតឹងទ្រូងចាប់ដើមធ្ងន់ជាប្រចាំជាប់ជាប្រចាំបាទមានន័យថាចាប់ដើមមានអាបញ្ហាក្អកបញ្ហាតឹងទ្រូងហ្នឹងគឺថាចាប់ដើមធ្ងន់ដំបូងក្អកដែរប៉ុន្តែទ្រូងដែរវាមិនធ្ងន់វាបាក់អញ្ចឹងណាក្អកបាក់ក្អកបាក់ណាបាទតឹងទ្រូងហ្នឹងក៏បាក់ទៅវិញទៅប៉ុន្តែឥឡូវនេះអត់ទេចាប់ដើមជាប្រចាំបណ្ដោយណាអាហ្នឹងជាសញ្ញាមួយដែលវាកំពុងវាយប្រហារហើយអញ្ចឹងអាហ្នឹងគឺត្រូវរកដំណោះស្រាយណាកុំទុកឲ្យធ្ងន់តែធ្ងន់ពិបាកទី2ហត់ខ្លាំងរហូតដល់និយាយមិនបានដេកមិនបានឃើញទេបាទអាហ្នឹងកាលណាហត់ខ្លាំងដល់និយាយលែងកើតដេកមិនបានហើយអាហ្នឹងជាសញ្ញាហើយបងបងប្អូនដែលវាកំពុងវាយប្រហារណាបាទយើងត្រូវមានវិធីសាស្ត្រនៅក្នុងការដោះស្រាយបន្ទាន់ដែលបើមិនចឹងទេអាចគួរធ្នាក់ដែលអាចគួរធ្នាក់ចំណុចទី3ចំណុចទី3ដកដង្ហើមញាប់ទៅញាប់ទៅបេះដូងដើរញាប់ទៅញាប់ទៅដូចគ្នាបាទនឹងជាសញ្ញាដែលវាកំពុងវាយប្រហារណាបងបងប្អូនណាអាដកដង្ហើមញាប់ទៅញាប់ទៅបេះដូងដើរញាប់ទៅញាប់ទៅហ្នឹងអាចសិតទៅបង្ហាញពីជំងឺអាស្មាហ្នឹងកំពុងតែ attack យើងហើយកំពុងវាយប្រហារយើងហើយនេះអញ្ចឹងនឹងសម្គាល់ខ្លួនឯងអោទី4មានអារម្មណ៍អស់កម្លាំងវិលមុខច្បូកច្បល់រកល់ចង់បាត់ស្មារតីឃើញទេបាទពេលដែលវាវាយប្រហារហ្នឹងគឺយើងអស់កម្លាំងហើយយកច្បូកច្បល់ហ่ะអារម្មណ៍ហ្នឹងបាទគឺចង់បាត់ស្មារតីណាប្រងតែសន្លប់នឹងឯងបើនិយាយទៅរោគសញ្ញាហ្នឹងប្រងតែទៅព្រុសណាប្រងតែសន្លប់នឹងឯងបាទនិយាយលេងកើតអីវិលមុខច្បូកច្បល់អីហ្នឹងណែចាំនេះជាសញ្ញាបន្តបន្ទាប់ដែលបង្ហាញឲ្យឃើញថាជំងឺអាស្មាហ្នឹងវាវាយប្រហារណាបាទបបោមាត់ឡើងស្វាយណែម្រាមដៃឡើងស្វាយឃើញទេឈាមវាពេលដែលហឺតហ្នឹងវាវាយប្រហារឈាមចាប់យកអុកស៊ីហ្សែនអត់បានគ្រប់ទេបាទព្រោះធម្មតាវាត្រូវបិទរន្ធសួតតែវាវាយប្រហារបានន័យថាម៉េចបានន័យថារន្ធសួតហ្នឹងបិទជំងឺហឺតហ្នឹងរន្ធសួតវានៅចំហទេគ្រាន់តែវាចំហតូចបាទមានន័យថាមនុស្សហ្នឹងនៅនេះបានទេនៅដកដង្ហើមបាននៅស្រួលខ្លួនឡើយទេគ្រាន់តែបញ្ជាក់ជូនអញ្ចឹងថាវាតូចនៅវាមានចំនួនតូចដូចចង់បញ្យលជូនអញ្ចឹងណារួមតូចច្រឡំហើយដល់ពេលវាវាយប្រហារវាបិទបដោយបាទន័យថាជួនកាលវាមានស្លេះទៅហូរចូលបិទអាកន្លែងហ្នឹងទៅណាវាកំពុងរួមតូចផងតែអញ្ចឹងស្លេះចូលទៅចំតកន្លែងណាផ្លូវនឹងហើមរុននីមួយនីមួយហ្នឹងបិទជិតទៅអញ្ចឹងវាមិនធ្វើទុកឃើញទេអញ្ចឹងឈាមដឹកជញ្ជូនអុកស៊ីហ្សែនអត់បានទេហើយតែការណាឈាមក្រហមដឹកជញ្ជូនអុកស៊ីហ្សែនអត់បានវាកើតមានស្វាយបបេមាត់បបោមាត់ស្វាយម្រាមដៃម្រាមជើងហ្នឹងជាពិសេសម្រាមដៃហ្នឹងតិចខ្លួនណាហ្នឹងអាចដួលភីងណាអាចដួលភីង
បាទអញ្ចឹងនឹងចង់បញ្យលជូនបងបងប្អូនបានជ្រាបកន្លែងហ្នឹងណារោគសញ្ញាទី6ដំណាក់កាលចុងក្រោយស្លាប់បដោយហ្នឹងនឹងចូលហើយជួយមិនទាន់ស្លាប់បាត់មាត់ឈឹងហើយបើមានគេដឹងអីចឹងទៅក៏ចេះតែជួយធ្វើចលនាបេះដូងធ្វើអីចឹងណាប៉ុន្តែពេលខ្លះវាមានអ្នកណាដឹងឬឆ្ងាយពីគេតែឯងអីហ្នឹងអាចកៀងបេះដូងស្លាប់នៅព្រោះកាលណាបិទរន្ធខ្យល់ទៅអុកស៊ីសែនវាចូលដល់បេះដូងទេហើយតើកាលណាអុកស៊ីសែនខ្វះណែបេះដូងវាខ្វះអុកស៊ីសែនវានាំឲ្យមនុស្សស្លាប់បាត់ហើយឃើញទេគួរថ្នាក់បាត់ហើយអញ្ចឹងបេះដូងវាត្រូវការអុកស៊ីសែនហើយមិនមែនតែបេះដូងទេគ្រប់ផ្នែកត្រូវការអុកស៊ីសែនអញ្ចឹងហើយបាននៅពេលដែលរន្ធសួតបិទជិតវាធ្វើឲ្យមនុស្សហ្នឹងគឺស្លាប់ហើយណាណែដែលស្លាប់ទៅវាស្វាយមាត់នោះឈាមវាអត់ទៅដល់វាស្វាយមាត់វាមរាមដៃអីហ្នឹងចាប់ដើមស្វាយអស់បាទហ្នឹងចឹងនឹងដំណាក់កាលចុងក្រោយណាបងប្អូននៅពេលដែលចឹងសំណួរសួរថាតើមានលក្ខណៈយ៉ាងណានៅពេលដែលជំងឺហឺតហ្នឹងវាវាយប្រហារចឹងនៅពេលដែលជំងឺហឺតវាយប្រហារគឺមានន័យថាយើងចាប់ដើមមានឮសំឡេងតឹងទ្រូងចាប់ដើមកាន់តែធ្ងន់ជាប្រចាំជាប់ណាខកជាប្រចាំជាប់ហើយហត់រហូតដល់និយាយលេងបានដេកមិនកើតណាហើយដង្ហើមញាប់ទៅញាប់ទៅបេះដូងក៏ញាប់ចឹងដែរមានអារម្មណ៍អស់កម្លាំងវិលមុខច្បូកច្បល់រកកង់រកកល់ចង់បាត់ស្មារតីបបូរមាត់នឹងឡើងស្វាយម្រាមដៃនឹងឡើងស្វាយហើយចូលដល់ទីបំផុតគឺស្លាប់ណាចូលដល់ទីបំផុតគឺស្លាប់នឹងគេហៅថារោគសញ្ញាដែលជំងឺហឺតវាយប្រហារណាអញ្ចឹងមានអារោគសញ្ញាធម្មតាហើយមានរោគសញ្ញាដែលជំងឺហឺតវាយប្រហារអញ្ចឹងបងបងប្អូនទៅយល់ទៅអញ្ចឹងបើជំងឺហឺតនេះត្រូវយល់វាច្បាស់ព្រោះជួនកាលវាវាយប្រហារយើងភ្លាមបាទវាវាយប្រហារយើងភ្លាមអ្នកដែលកើតហឺតហ្នឹងគឺដើរលេងអីចឹងធម្មតាគេឯងតែវាត្រូវធ្វើទុកភ្លាមបណ្ដោយណាអាចធ្វើទុកហ្នឹងគេហៅវាយប្រហារហ្នឹងមានតែអញ្ចឹងណាបងបងប្អូនណាបាទអញ្ចឹងយើងត្រូវមានវិធានការដោះស្រាយបន្ទាន់តាមខ្លួនឯងចឹងដោះស្រាយរបៀបមិនអានេះខ្ញុំនឹងធ្វើការបញ្យលបង្ហាញបាទឥឡូវចូលដល់របៀបព្យាបាលជំងឺហឺតណាសំណួរសួរថាតើត្រូវព្យាបាលជំងឺហឺតនឹងដោយរបៀបណាបាទនឹងបញ្យលបងប្អូនបានជ្រាបណាការព្យាបាលជំងឺហឺតនេះគឺថាត្រូវអនុវត្តនូវគោលការណ៍ពីរយ៉ាងគោលការណ៍ទី1ប្រើព្យាបាលដោយប្រើឱសថណែគោលការណ៍ទី2ព្យាបាលដោយប្រើផលិតផលបាទគោលការណ៍2ហ្នឹងគឺអត់ចោលទេបងបងប្អូនសម្រាប់ជំងឺរ៉ាំរ៉ៃណាអត់ចោលទេត្រូវតែអមទៅជាមួយគ្នាអញ្ចឹងអាហ្នឹងសម្រាប់ជំងឺរ៉ាំរ៉ៃស្ទើរតែទាំងអស់បាទស្ទើរតែទាំងអស់មានករណីខ្លះដែលយើងមិនបាច់ប្រើឱសថទេប៉ុន្តែជំងឺនេះត្រូវតែអមជាមួយដាច់ខាតអញ្ចឹងឥឡូវប្រើឱសថនឹងរបៀបម៉េចនេះឥឡូវមើលបាទព្យាបាលដោយប្រើឱសថប្រើឱសថនឹងគឺចង់និយាយថានេះយើងត្រូវមានឧបករណ៍ជាបំពង់ណាដើម្បីបាញ់ណាបំពង់ហឺតនឹងបាញ់បញ្ចូលក្នុងបំពង់កហ្នឹងណាទៅកាន់ផ្លូវដង្ហើមដើម្បីជួយណាបន្ទាន់សម្រាប់ឲ្យអាផ្លូវដង្ហើមនឹងបើកបន្ទាន់គេដែរអានឹងគេហៅថាប្រើក្នុងការជួយបន្ទាន់មានលក្ខណៈសង្គ្រោះបន្ទាន់ព្រោះជំងឺហ្នឹងអារុនខ្យល់នឹងវានឹងបាត់បាទវានឹងបាត់នៅពេលណាមួយឬក៏រួមតូចយកមែនតើធ្វើឲ្យយើងពិបាកដកដង្ហើមអញ្ចឹងដាច់ខាតត្រូវតែមានបំពង់ហឺតតាមខ្លួន
បាទនៅផ្ទះក៏ដោយដើរដំណើរទៅណាទៅណីក៏ដោយត្រូវតែមានណាកំពុងហឺតនឹងអាច1អាច2អាច3អីទៅដាក់តាមទៅព្រោះនៅក្នុងកំពុងដែលយើងបាញ់ចូលទៅនឹងវាមានថ្នាំយាថាមានថ្នាំដែលគេប្រើប្រាស់នៅក្នុងពួក spray ហ្នឹងបាទឲ្យវាចូលទៅប្រឆាំងរលាកអ្នកប្រឆាំងរលាកអាកន្លែងណាដែលវាបិទចិត្តនឹងផងរលាកផងហ្នឹងគឺបាញ់ដើម្បីឲ្យផ្លូវដង្ហើមហ្នឹងវាចាប់ដើមបើកណាអញ្ចឹងឧបករណ៍ជាបំពង់ហឺតនេះដាច់ខាត់ត្រូវតែតាមខ្លួនត្រូវតែមាននឹងសម្រាប់អ្នកកើតជំងឺហឺតឬមិនចាំបាច់តែកើតជំងឺហឺតទេជំងឺរលាកសួតផ្សេងផ្សេងក៏ត្រូវដែរព្រោះជំងឺអស់ហ្នឹងសុទ្ធពាក់ព័ន្ធផ្លូវដង្ហើមហើយបាទហើយពេលខ្លះគេប្រើឱសថដើម្បីប្រឆាំងរលាកខ្លះទៀតបាទអាចប្រើឱសថទៅប្រឆាំងរលាកឱសថទៅរំលាយស្លេស្មអីជាដើមឡាក់កុំឲ្យស្លេស្មហ្នឹងវាកកពូនច្រើនព្រោះកាលណាស្លេស្មវាកកពូនច្រើនអាហ្នឹងឯងដែលប្រឈមគ្រោះថ្នាក់ដល់ជីវិតយើងវាមានអារុនសួតហ្នឹងយើងទៀតតូចហើយហឺតគឺអញ្ចឹងហើយដល់ពេលមានស្លេស្មបន្ថែមទៀតវាបាត់រុនចិត្តហើយអញ្ចឹងគេត្រូវតែប្រើថ្នាំដើម្បីទៅរំលាយស្លេស្មខ្លះទៅណាហើយប្រើថ្នាំប្រឆាំងទៅនឹងការរលាកផ្សេងផ្សេងខ្លះទៅនឹងត្រូវអមទៅជាមួយគ្នាប៉ុន្តែយ៉ាងណាក៏ដោយមិនចោលជាមួយនឹងបំពង់បាញ់ទេសម្រាប់ជំងឺហឺតឯងបំពង់បាញ់អីមិនពិបាកទេណាស្រួលរស្រួលទិញទេបាទអញ្ចឹងនេះគឺជាចំណុចដែលត្រូវធ្វើបាទជំងឺហឺតនេះវាត្រូវតែព្យាបាលជាប់និយាយចំទៅបើសិនមិនដឹងទេត្រូវព្យាបាលជាប់រហូតព្រោះជំងឺហ្នឹងជំងឺហឺតដូចខ្ញុំបាននិយាយថាតាក់ទងនឹងហ្សែនណាបាទតាក់ទងនឹងហ្សែនហ្នឹងការព្យាបាលគ្រាន់តែទប់ទល់ធ្វើម៉េចកុំឲ្យវាមានបញ្ហាតែប៉ុណ្ណឹងតែបើថាឲ្យជាដូចមកមនុស្សធម្មតាហ្មងវាមិនងាយទេពីព្រោះប្រព័ន្ធផ្លូវដង្ហើមរបស់អ្នកជំងឺដែលកើតឡើងដោយសារហ្សែនហ្នឹងវារួមតូចស្រាប់ហើយបាទរួមតូចស្រាប់ហើយអញ្ចឹងដូច្នេះអ្វីដែលជាគោលដៅហ្នឹងគឺថាព្យាបាលដើម្បីទប់ទល់កុំឲ្យវាធ្វើទុកខ្លាំងពេកប៉ុណ្ណឹងឯងតែបើថាឲ្យជាដូចដើមតែហ្មងអានោះមិនងាយទេបាទលើកលែងតែហឺតខ្លះវាកើតឡើងដោយសារតែកត្តាពីខាងក្រៅដូចជាមានថ្នាំពុលផ្សែងពុលណាខ្ញុំបញ្ជាក់មិញអញ្ចឹងណាជំងឺហឺតដោយសារកត្តាផ្សេងផ្សេងដែលវាបហាពីខាងក្រៅហ្នឹងអានឹងអាចដោះស្រាយចេញណាមិនជាចោលប៉ុន្តែជំងឺហឺតដែលកើតដោយសារតែហ្សែនតពូជនោះអានឹងគឺដូចខ្ញុំនិយាយអញ្ចឹងថាវាមិនងាយទេណាពីព្រោះប្រព័ន្ធផ្លូវដង្ហើមរបស់អ្នកជំងឺហ្នឹងគាត់រួមតូចស្រាប់ណាដល់អញ្ចឹងវាមានការលំបាកដែរណាមានការលំបាកណាធ្វើម៉េចឲ្យចំហធំឃើញទេហើយមានស្លេស្មមានអីទៀតអញ្ចឹងបើយើងត្រូវប្រើសុតរំលាយស្លេស្មផងយើងត្រូវប្រឆាំងលៀកផងកែលោកមានបាក់តេរីមេរោគអីចឹងទៅណាហើយការបាញ់ spray ហ្នឹងក៏ត្រូវតែបាញ់ហ្នឹងចំណុចដែលយើងត្រូវធ្វើចំណុចទី1គឺតែប៉ុណ្ណឹងចំណុចទី2យើងប្រើផលិតផលដើម្បីបង្កើនការផ្សះហើយមូលហេតុអីដើម្បីបង្កើនការផ្សះពីព្រោះហឺតនេះបើនិយាយដល់ខ្លីវាផ្សំជាមួយនឹងការរលាកបន្ថែមផងបាទទោះបីថាជំងឺនេះវាកើតពី Zen ក៏ដោយក៏ប៉ុន្តែវាមានការរលាកបន្ថែមដែលនាំឲ្យកើតស្លេស្មកាន់តែច្រើនអាការកើតស្លេស្មហ្នឹងដោយសារវារលាកបន្ថែមហ្នឹងឯងបាទគេស្អីវារលាកបន្ថែមបាទយើងកើតស្លេស្មអញ្ចឹងដូច្នេះយើងប្រឆាំងប្រើប្រាស់ផលិតផលដើម្បីប្រឆាំងការរលាកហ្នឹងដើម្បីកុំឲ្យមានការរលាកកាលណាមានការរលាកគឺធ្វើទុកយើងកាន់តែខ្លាំងហើយ
ើយជួនកាលរាងកាយរបស់យើងនឹងវាចេះទៀតផងរាងកាយរបស់យើងនឹងវាចង់និយាយថាវាអត់មានសមត្ថភាពក្នុងការផ្សះកម្លាំងផ្សះរបស់រាងកាយខ្សោយហេតុដូច្នេះហើយបើយើងត្រូវប្រើផលិតផលនេះដើម្បីជួយធ្វើយ៉ាងណាឲ្យកម្លាំងផ្សះនឹងវាខ្លាំងដើម្បីជាពីជំងឺអាលៀកហ្នឹងអញ្ចឹងវាធូរថយអញ្ចឹងយើងប្រើគុំគ្នារវាងអសតផងរវាងស្ប្រាយបាញ់ផងហើយប្រើផលិតផលថែមទៀតហើយប្រើផលិតផលថែមទៀតដើម្បីអីដើម្បីជ្រុំជ្រែងដូចជាការប្រើប្រាស់អុកស៊ីហ្សែនជាដើមអុកស៊ីហ្សែនចាំបាច់ប្រើណាចាំបាច់បំផុតហេតុអីបានដំណក់ទឹកអុកស៊ីហ្សែនចាំបាច់ពីព្រោះដើម្បីជំនួយទៅដល់ការផ្ដល់អុកស៊ីហ្សែនឲ្យគ្រប់ព្រោះអ្នកដែលហឺតហ្នឹងគាត់ច្រើនតែខ្វះអាបញ្ហាអុកស៊ីហ្សែនហ្នឹងរុនសួតរបស់គាត់រួមតូចដល់អញ្ចឹងទៅវាធ្វើឲ្យការដឹកជូនអុកស៊ីហ្សែនចេញពីសួតទៅកាន់កោសិកាហ្នឹងអត់បានច្រើនទេណាកតាហ្នឹងឯងដែលយើងចាំបាច់ត្រូវការប្រើអុកស៊ីហ្សែនពីក្រៅណោះអញ្ចឹងកាលណាយើងអនុវត្តប្រើបានត្រឹមត្រូវណាជាមួយនឹងផលិតផលផងជាមួយនឹងស្ប្រាយបាញ់ផងជាមួយនឹងថ្នាំដើម្បីរំលាយស្លេស្មរីអីបន្ថែមអញ្ចឹងណាបាទជួយបើសិនយើងបានប្រើប្រាស់បានគ្រប់ចេះគឺថាសុខភាពយើងអាចគ្រប់គ្រងបានជំងឺហឺតហ្នឹងបាទអាចគ្រប់គ្រងបានមិនឲ្យដុនដាបមិនឲ្យទៅទុកខ្លាំងណាបាទអញ្ចឹងខ្ញុំបាទសូមអោយយោបល់ប៉ុណ្្នឹងណាបើសិនបងបងប្អូនចង់ដោះស្រាយសូមអញ្ជើញតាក់ទងមកបាទសំខាន់ណាស់ដែលការយល់អំពីការដោះស្រាយហ្នឹងនេះទៅតាក់ទងមកឲ្យប្រើប្រាស់ផលិតផលហើយអសតអីក៏យើងអាចប្រើអសតឲ្យក្រុមគ្រូពេទ្យឲ្យទៅហើយស្ប្រាយបាញ់ហ្នឹងมันពិបាកទេនៅតាមហ្វាមស៊ីច្រើនណាបាទស្រួលទេសំខាន់អ្នកប្រើផលិតផលដើម្បីជួយកម្លាំងផ្សះហើយនឹងផ្ដល់អុកស៊ីហ្សែនឲ្យគ្រប់គ្រាន់ទៅដល់រាងកាយអ្នកសំខាន់ណាស់ហ្នឹងព្រោះភាគច្រើនហ្នឹងអ្នកជំងឺហឺតហ្នឹងច្រើនខ្វះអុកស៊ីហ្សែននោះឯងអញ្ចឹងច្រើនកើតទៅជាជំងឺខ្វះអុកស៊ីហ្សែនវានាំឲ្យស្វាយមុខស្វាយមាត់អីចឹងទៅខ្សោយក្រពះឈាមក៏ហមអីទៀតចឹងទៅណាច្រើនរឿងអាហ្នឹងបន្តមានរឿងកើតច្រើនបាទអញ្ចឹងខ្ញុំបាទក៏សូមជម្រាបជូនដល់បងបងប្អូនប៉ុណ្ណឹងហើយកុំភ្លេចណាបានទស្សនាជួយ share តគ្នាហើយ YouTube មានស្រាប់ឲ្យក្នុងហ្នឹង YouTube បាទ EBC ពលិសុខភាពទូរស័ព្ទក៏មានដែរបងបងប្អូនដែលកើតជំងឺហឺតហ្នឹងសូមតាក់ទងមកប្រសិនបើដោះស្រាយមិនទាន់បានសំប្រកបនៅតាមមួយនោះគឺសូមអញ្ជើញមករកក្រុមហ៊ុន EBC ហើយបានទស្សនាខ្សែវីដេអូនេះហើយសូមជួយ share តគ្នាអញ្ចឹងសូមអរគុណសូមជម្រាបលាតាក់ទងទៅនឹងជំងឺហឺតប្រធានបទមួយនេះបាទជួបគ្នានៅប្រធានបទក្រោយៗទៀតបាទសូមអរគុណ